អ៊ុយក្រែនថាខ្លួនត្រៀមរួចរាល់ហើយបើបេឡារុស្សចូលរួមក្នុងសង្គ្រាមរុស្ស៊ីក្រុមកីវបានត្រៀមខ្លួនជាស្រេចប្រសិនបើកងកម្លាំងប្រដាប់អាវុធរបស់បេឡារុស្សចូលរួមក្នុងកិច្ចខិតខំប្រឹងប្រែងសង្គ្រាមរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែននេះបើតាមអ្នកនាំពាក្យរបស់មន្ត្រីព្រំដែនអ៊ុយក្រែនបាននិយាយកាលពីថ្ងៃពុធទី4ខែឧសភាបេឡារុស្ស ដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់រុស្ស៊ីបានបញ្ជាក់ថាយោធារបស់ខ្លួនបានចាប់ផ្ដើមសម្យុទ្ធទ្រុងត្រីធំកាលពីថ្ងៃពុធដើម្បីសាទរបងការត្រៀមខ្លួនប្រយុទ្ធរបស់ពួកគេហើយថាពួកគេមិនបង្កការគំរាមកំហែងដល់ប្រទេសជិតខាងនោះទេ។លោកអានត្រីដេឈិនកូអ្នកនាំពាក្យមន្ត្រីប្រមដែនអ៊ុយក្រែនបាននិយាយថាយ៉ាងមិនច្បាស់ចោលទេថាក្នុងពេលណាមួយសហព័ន្ធរុស្ស៊ីអាចប្រើប្រាស់ទឹកដីនៅក្នុងប្រទេសបេឡារុស្សនិងកងកម្លាំងប្រដាប់អាវុធនៃសាធារណរដ្ឋបេឡារុស្សប្រឆាំងនឹងអ៊ុយក្រែន លោកបានបញ្តតថាដូចនេះយើងបានត្រៀមខ្លួនជាស្រេចហើយព្រមទាំងជាមួយបេឡារុស្សត្រូវបានពង្រឹងចាប់តាំងពីរុស្ស៊ីបានចូលឈ្លានពានអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈរុស្ស៊ីបានចាប់ផ្ដើមការលុកលុយទៅលើក្រុងគីវ បន្ទាប់ពីបានធ្វើសម្ពយុទ្ធរួមគ្នាជាមួយបេឡារុស្សដែលបានអនុញ្ញាតឲ្យក្រុមមូស្គូឆ្លាតទីកងទ័ពកាន់តៃច្រានទៅជិតព្រំដែនជាមួយអ៊ុយក្រែនតំបន់នៃប្រទេសអ៊ុយក្រែនដែលនៅជាប់នឹងប្រទេសបេឡារុស្សបានស្ថិតនៅក្រោមការវិលុករបស់រុស្ស៊ីនៅក្នុងដំណាក់កាលដំបូងនៃការវិលុកប៉ុន្តែការវាយប្រហាររបស់រុស្ស៊ីឥឡូវនេះបដោតលើតំបន់ភៀកខាងកើតនិងភាគឦសានរបស់អ៊ុយក្រែនវិញលោកដេឈិនកូបានបញ្ថែមថាអ៊ុយក្រែនក៏បានពង្រឹងព្រំដែនរបស់ខ្លួនជាមួយតំបន់ត្រានាស្ត្រីាដែលគ្រប់គ្រងដោយរុស្ស៊ី ជាកន្លែងដែលភៀបតានតឹងបានកាត់ឡើងចាប់តាំងពីអាជ្ញាធរក្នុងតំបន់បានបញ្ជាក់ថា បានទទួលរងការវាយប្រហារជាបន្តបន្ទាប់មន្ត្រីអ៊ុយក្រែនបានសម្ដែងការព្រួយបារម្ភអំពីស្ថានភាពនៅតំបន់ត្រាណាត្រីហើយបានត្អូញត្អែរអ្វីដែលខ្លួនបាននិយាយថាជាការពនប៉ងរបស់រុស្ស៊ីដើម្បីឲ្យតំបន់នេះចូលទៅក្នុងសង្គ្រាមរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនខណៈទីក្រុងមូស្គូក៏បានសម្ដែងការព្រួយបារម្ភនិងបានអះអាងថាខ្លួនកំពុងតាមដានប្រតិការនៅតំបន់ត្រាណាត្រីយ៉ាងជិតស្និតលើបីនេះលោកខុនឡាក់ដុនឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេស Moldova បាននិយាយកាលពីថ្ងៃពុទ្ធាការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែននឹងអ្វីដែលโลกបានបរិយាធាជាការប៉ុនពងរបស់ក្រុងមូស្គូ តាមអាយគូផែនទីអឺរ៉ុបឡើងវិញដោយគ្របកំពំភ្លើងគឺជាមូលហេតុនៃការប្រយុទ្ធបារំងយ៉ាងខ្លាំងជុំវិញពិភពលោកប៉ុន្តែលោកបានប្រាប់សននិសិតមួយថាទីក្រុងវ៉ាស៊ីនតោនมันមានផុសតាងណាមួយដែលថាទីក្រុងមូស្គូចង់បន្តสงครามទៅកាន់ប្រទេសមូដាវីហើយបានសង្កត់ធ្ងន់ថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននឹងចាញ់សង្គ្រាមគាត់បញ្ជាក់ថាវិបត្តិនៅអឺរ៉ុបខាងកើតនេះ នៅតែបន្តក្តៅគគុកថ្នាក់រុស្ស៊ីនៅតែបន្តវាយប្រហារលើប្រទេសអ៊ុយក្រែនកាលពីថ្ងៃពុតិទី4ខែឧសភាវិមានក្រឹមឡាំងបានចរាចរពាក្យចចាមអារ៉ាមដថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនគ្រោងនឹងប្រកាសសង្គ្រាមប្រឆាំងនឹងអ៊ុយក្រែននិងប្រកាសការឆ្លាត់ទ័ពនៅថ្ងៃទី9ខែឧសភានៅពេលដែលប្រទេសរុស្ស៊ីប្រារព្ធពិធីរំលឹកជ័យជំនះរបស់សហភាពសូវៀតក្នុងសង្គ្រាមលោកលើកទី2